ស្ដាប់ហើយរន្ធត់ជំនួសក្រោយម្ចាស់បូរីមនដានីនិយាយរឿងក្រុមលោកវិលៀមប្លន់នៅក្នុងករណីដែលលោកវិលៀមរៀបចំផែនការនោះបងប្អូនជាទីគោរពរាប់អានបើយោងទៅតាមការបញ្ជាក់របស់លោកជំទាវដែលជាម្ចាស់បូរីមនដានីគាត់បានបញ្ជាក់ថាមុននឹងឈានទៅដល់នៃការកាត់ហេតុគឺវាកាត់ហេតុស្រដៀងទៅនឹងរឿងរ៉ាវផ្ទះអុកញ៉ាអ៊ីនសឺមីអញ្ចឹងដែរមុនដំបូងឡើយជាលក្ខណៈគ្រោះថ្នាក់ចរាចរណ៍ដោយគេបុករថយន្តរបស់គាត់មិនក៏ឲ្យមានករណីប៉ើងកាំងរួចហើយពួកគេក៏បានចុះពីលើរថយន្តមានពាក់ឯកសណ្ឋានសមត្ថកិច្ចការអាវុធគ្រប់ដៃនិងមានឯកការមួយច្បាប់បានមកធ្វើការកាក់ឡានរបស់លោកជំទាវហើយគេពួកគេស្មានថាឡានរបស់លោកជំទាវនិងលោកអុកញ៉ាពីព្រោះថាពួកគាត់ក៏មិនដឹងថាជាករណីប្លន់ដែរពីព្រោះថានៅពេលនោះវាស្រដៀងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដោយគេបុកហើយពួកគេក៏ចុះមកហើយឲ្យបើកកញ្ចក់ទាំងអស់មិនដឹងថានៅក្នុងគោបំណងអ្វីហើយលោកអុកញ៉ាហ្នឹងគាត់មានឡានមួយទៀតគាត់ជិះពីឡានខាងមុខនៅក្នុងការធ្វើដំណើរហ្នឹងគឺឡានពីរឡានមួយខាងមុខនិងឡានមួយខាងក្រោយឡានខាងក្រោយដឹកភ្ញៀវហើយពួកគេបានគិតថាអុកញ៉ានៅឡានខាងក្រោយបាននាំគ្នាបុកឡានខាងក្រោយហើយឲ្យឡានខាងក្រោយឈប់ពួកគេកាន់ជាដេកាមានក្រដាស់ហើយពួកគេអះអាងថាពួកគេមានក្រដាស់បេសកកម្មថែមទៀតផងដោយពួកគេបានកាន់កំភ្លើងធ្វើការគម្រាមកំហែងទៅកាន់ក្រុមជនរងគ្រោះប៉ុន្តែនៅក្នុងសកម្មភាពនោះលោកអុកញ៉ាមនដានីក៏លោកយល់ថាវាជាករណីគ្រោះថ្នាក់ចរាចរណ៍ហើយលោកក៏មិននឹកស្មានថាវាជាករណីចោរកម្មដែរនៅពេលដែលឮសូរការឆ្លើយសារភាពរបស់លោកវិលៀមកងបែបនេះទើបគាត់មានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយចេញមកបកស្រាយយ៉ាងច្បាស់ច្បាស់បែបនេះចម្លើយរបស់ឈ្មោះសុកសវណ្ណវឌ្ឍនាសពងហៅលោកវិលៀមដែលគេស្គាល់ថាជាមេខ្លោងចោលជាអ្នករៀបចំផែនការនៅក្នុងការប្លន់បញ្ជាក់ការចូលប្លន់ផ្ទះអ្នកលក់លេខអនឡាញអ៊ីនសមីនេះគឺខ្លួនរៀបចំផែនការតែមួយថ្ងៃតែប៉ុណ្ណោះដោយចេញធ្វើសកម្មភាពចំនួន5អ្នកជាមួយនឹងករណីដឹកនាំនៅក្នុងសកម្មភាពមួយនេះផងដែរកន្លងទៅខ្លួនក៏ធ្លាប់ធ្វើសកម្មភាពប្លន់នៅដើមខែធ្នូនឹងការធ្វើសកម្មភាពប្លន់មកចាប់បរិយមនដានីនៅស្រុកកងពិសីនៃខេត្តកំពង់ស្ពឺតែមិនបានសម្រេចព្រោះនៅក្នុងថ្ងៃធ្វើសកម្មភាពស្រាប់តែជនរងគ្រោះមិនបានទៅក្នុងឡានដែលពួកខ្លួននឹងបានប្លន់ក៏ខ្លែងធ្វើជាអ្នកសួរនាំសមត្ថកិច្ចហើយនៅពេលនោះខ្លួននឹងក៏មិនបានចូលរួមទេគឺឲ្យតែកូនចៅ5នាក់ទៅតែប៉ុណ្ណោះយ៉ាងណាក៏ដោយនៅក្នុងថ្ងៃទី25ខែធ្នូនេះម្ចាស់បរិយ KP មនដានីលោកខុនថាវងថងផាន់និងភរិយាលោកបាននិយាយនៅក្នុងវីដេអូនិងបកស្រាយបំភ្លឺតាក់ទងជាមួយនឹងករណីនេះដោយបញ្ជាក់ថាតាមពិតទៅវាជាករណីនេះគឺកើតឡើងមែននៅចំណុចផ្លូវជាតិលេខ3តែដោយសារតែមិនចង់ឲ្យមានការឆោឡោនិងចង់ទុកឲ្យច្បាប់ជាអ្នកដោះស្រាយលោកស្រីបានបញ្ជាក់ថារថយន្តរបស់លោកស្រីនិងស្វាមីបើកទៅមុខនិងមុខក្រោយគ្នាជាមួយនឹងរថយន្តផ្សេងទៀតដែលសុទ្ធសឹងតែជាអ្នកវិនិយោគទុនស្រាប់តែក្រុមចោរដែលធ្វើការមកខ្វាត់រថយន្តដោយបំបុករថយន្តរបស់អ្នកវិនិយោគដោយបង្ហាញដីកាមួយសន្លឹករួចហើយប្រាប់សន្តិសុខគឺមិនអោយចូលមកទេបើអ្នកណាចូលមកគេនឹងបាញ់ហើយធ្វើឲ្យអ្នកវិនិយោគភ័យកាំងគ្រប់គ្នាស្រាប់តែលោកអុកញ៉ាខុនផាវងថងផាន់ដែលជាស្វាមីរបស់លោកស្រីក្រាន់តែឮតាមទូរសាព្រ្លៀមដោយគិតថាជារឿងគ្រោះថ្នាក់ចរាចរណ៍ក៏បានបើករថយន្តមកពីក្រោយវិញហើយមកក្រោយវិញរួចខុសគ្នាត្រឹមតែ3នាទីតែប៉ុណ្ណោះលោកស្រីថាលោកស្រីមិនខ្លាចបាត់បង់ជីវិតឡើយតែលោកស្រីនឹងបញ្ជាក់ថាបើសិនជាស្វាមីរបស់លោកស្រីមានបញ្ហាអ្វីគឺមានបន្ទុកច្រើនណាស់ជាពិសេសគឺជីវិត10000នាក់ដែលនៅក្នុងដៃស្វាមីរបស់លោកស្រីដែលគាត់នឹងជួយឲ្យមានការងារធ្វើហើយដោយលោកស្រីនឹងឲ្យគិតតែម្ដងទៀតថាការដែលច្រណែនអត់មានបញ្ហាអ្វីទេដោយសារតែលោកស្រីថាខំណាស់ទើបបានគឺប្រឹងដោយកម្លាំងខ្លួនឯងសុទ្ធសាធតែម្ដងលោកស្រីបានបញ្ជាក់និងឆ្លើយតបចំពោះលោកវិលៀមដែលថាជ្រីងពួកអ្នកមានឡាយតាម Facebook បង្អួតទ្រព្យសម្បត្តិដូច្នេះក៏កើតក្តីចង់ប្រមានដល់អ្នកមានមួយចំនួនដល់
miên trả rật bạp nì. Thà nì cư mần mến chỉ cả ụt nụt lai. Cư chỉ cả lực thực chất. Ôi khuôn anh từ vinh tê. Đói to su. Miên lật tập hiệp nực nông cá tinh rộng bò. Đại khuôn sở lãnh bàn. Lước lên tài cả rần ấy bàn đòi mần mến. Chỉ cả to su tớp hào thà sầm nhảy. Cá lực lăng rộng bò luộc sầy bạp ní, cứ sở bê đài luộc vì liềm thả cứ chứ cá rần này xâm nhanh nâng ốt chế đạo. Đôi chân nọ bò rà miên ní miên bản năng. Đàm bách tụi tụi bàn nở bò rà miên thamay thamay bàn thaym tiết tôm sạp sạch nâng lại.